កិច្ចសន្យាជាទីមេត្រីក្រសួងធនធានទឹកនិងអូតូណូមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាឆ្នាំ2022ដែលក្រសួងធនធានទឹកបានបញ្ជាក់ថានៅក្នុងរយៈពេលនេះកម្ពុជាស្ទើរតែគ្មានភ្លៀងធ្លាក់ប៉ុន្តែប្រសិនបើមានគឺមានតិចតួចប៉ុណ្ណោះ ក្រសួងថនធានទឹកនិងអូតានិយមនៅថ្ងៃទី18ខែតុលាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែតុលាឆ្នាំ2022ក្រសួងបានដឹងថានៅថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាព្រះរាជាណាចក្រកម្ពុជាបន្តទទួលឥទ្ធិពលនៃត្ររងសម្ពាធខ្ពស់២ប្រតិជនចំណែកព្យុះទី20ឈ្មោះនេសាទដែលបានកើតឡើងនៅ phía ខាងជើងហ្វីលីពីននិងថមថយឥទ្ធិពលនៅពេលធ្វើដំណើរទៅប៉ៃ ខាងក្រៅនៃភៀកខាងជើងវៀតណាមនៅថ្ងៃទី21ខែតុលាចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែតុលាអតិបុលនៃត្រនងសំពីតខ្ពស់ពីចិនចុះខសោយខណៈដែលចរឡងសំពីតទាបពីសមុទ្រចិនខាងត្បូងបង្ការអតិបុលមកលើភៀកខាងត្បូងកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យ ទី១តម្បន់វាទំនៀបគណ្ដាសេតនៈភិបអបបរមាមានពី22ទៅដល់24អង្គសាសីសេតនៈភិបអតិបរមាមានពី30ទៅដល់32អង្គសាសីចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាស្ទើតែគ្មានភ្លៀងហើយបងមានតិចតួចតែប៉ុណ្ណោះ បន្តពីនេះបណ្ដារីធនីខេតនៅ phía ខាងក្រោមនិង phía ខាងជើងជាប់ប្រទេសវៀតណាមនឹងមានភ្លៀងក្នុងកម្រិតតិចតួចបង្គួរលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំពោះបណ្ដាខេត្តដីទីទៀតអាចមានភ្លៀងតិចតួចទី២តំបន់កំពងរៀបសេតនភិបអបបរមាមានពី20ដល់22អង្គសាសីសេតនភិបអតិបរមាមានពី29ដល់31អង្គសាសីចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាស្ទើរតែគ្មានភ្លៀងបើមានតិចតួចតែប៉ុណ្ណោះបន្តពីនេះនឹងមានភ្លៀង ក្នុងគម្រិត២តិចទៅមួយជុំលីឡំទៅដោយបករន្ទះនឹងខ្ចាល់គន្ត្រាទី៣តំបន់មាត់សម្បត្តិសេតនៈភិបអបប្រមាមានពី២២ទៅដល់២៤អង្គសាសីសេតនៈភិបអតិប្រមាមានពី២៩ទៅដល់៣១អង្គសាសីអាចមានភ្លៀងក្នុងគម្រិត២តិចទៅបងគូលីឡំទៅដោយបករន្ទះនឹងខ្ចាល់គន្ត្រា